ណាចាប់ទុកថាយើងពឹងឯងទៅណាអូយទេខ្ញុំមិនដែលធ្វើអញ្ចឹងផងខ្ញុំអៀនណាលោកនាយទៅខ្លួនឯងទៅតែនេះជាមិនជាឯងធ្វើឬមិនធ្វើលោកនាយអូបាយមិនធ្វើយើងនឹងរៀបការទៅថ្នាក់លើឲ្យដកឯងចោលណាបានទេម៉ាក់គ្រូមកធ្វើស្អីទៀតអីទីនេះមិនស្វាគមន៍ពួកលោកទេយើបាច់ផ្កាមកជូនម៉ាក់គ្រូចាប់ទុកជាការសុំទោសថ្ងៃមុនបិទខ្ទប់ផ្ទះម៉ាក់គ្រូខ្ញុំយកក៏បានលោកបលីហាជាមនុស្សល្អគួរឲ្យគោរពធ្វើខុសហើយចេះសុំទោសថែមទាំងមានបាច់ផ្កាទៀតមិនដូចជាថ្នាក់លើរបស់លោកបលីទេធ្វើខុសហើយបាច់ជាកិច្ចបេះសុំទោសមួយម៉ាត់ក៏គ្មានទាំងតែខ្លួនឯងធ្វើឲ្យខូចប្រយោជន៍គេជាធំមនុស្សបែបនេះហាគេហៅថាថ្មលស្ដាប់ខ្ញុំនិយាយសិនម៉ាក្រូបាច់ផ្កាហ្នឹងណាលោកនាយខ្ញុំឲ្យយើឲ្យម៉ាក្រូផ្ដាំឲ្យសុំទោសបាច់ផ្កានេះបងណាគេបងលោកនាយខ្ញុំអុយអាប្រាំងអាប្រាំងណាឆាប់យកបាច់ផ្កានេះទៅដកចោលភ្លាមនាងបងយំអីអូនហើយបងសុំទោសដែលបងមិនអាចរៀបចំពិធីមង្គលការឲ្យធំធំជាងនេះបានតាមតសាធម្មតាធម្មតានឹងឯងបងសុំទោសហាមែនទេអូនមែនយូរហ្នឹងឯងអូនញុំកំភើបបានប្តីអហើយបថាបធ្លាក់នរោសូមមកធ្លាក់ទាំងពីរអ្នកកុំឲ្យប្រត់ប្រាស់គ្នាយីចុកបថាឡើងថាស៊ូទាំងពីរអ្នកទៅវិថៃយីអោផ្លូវឡើងវាមិនឃើញហ្នឹងបើនែហេនេះមិនទៅអីទេប៉ិនបើនែឯងនេះឮថាប្តី4 5 6អ្នកនេះហៅថាប្តីគេទៀតហ៎គិតថាជៀសពីរកាដែកបានមែនហេបាននឹងចុកដែរហើយប្រផេតទៅទៅទៅវិថីហ្នឹងថ្ងៃនេះកាយើងដូចយំអាណាងាប់យ៉ាប់អ្នកឯងកាប្តីបាត់ទៅពីអ្នកខ្ញុំនេះខ្វះជើងនឹងបៀអូយកុំភ័យតាំងខ្ញុំនេះអីគេជូនពរឲ្យអ្នកឯងមានសុភមង្គលក្នុងគ្រួសារកាជាតិណាណាកុំឲ្យអាភ័ព្វដូចជាតិនេះអេអាភ័ព្វស្អីបែរខ្ញុំធូរជាប្រពន្ធណាសំណាងហីសំណាងក៏សំណាងដែរថ្ងៃនេះថ្ងៃពិធីមង្គលការខ្ញុំសូមបងប្អូនទាំងអស់គ្នារួមរួមណាណែមកចាប់ថ្មងយ៉ាងរួមណានេះមកមិនអ្នកដល់មានបាសមានភ្លេងស្អីផងកាត់ក្នុងចិត្តទៅអ្នកសម័យថាមានភ្លេងទៅណាអូយមានតែមានអេថាសម័យទៅធ្វើមកជីវភាពប្តីខ្ញុំខ្វះខាតអូយច្បាស់តែឈុតមួយគំតែខ្វះអូនអាណាមកនាំអត់ទៅច្រើនទៅពីអ្នកយឹមបានទេណាហើយមើលក៏មើលមិនហាងដៃឃើញយើងណាអូយលោកនេះមើលមុខក៏មិនបានដែរមើលមិនបានទេអារម្មណ៍មិនល្អអូយគិតទៅអាម៉ែគ្រូនឹងចរិតអន់ម៉ែចរិតមិនល្អខ្លួនជាស្រីមកធ្វើចរិតកាយឆ្នាដូចឆ្កែព្រៃអីណាអាពេលហ្នឹងខ្ញុំខឹងខ្លាំងណាពេលនាងម៉ែគ្រូនឹងបោះផ្កាលោកនេះចោលខ្ញុំខឹងខ្លាំងហ្មង
ខឹងមែនបាទតែយើងមើលតែឯងដូចជាសុបាយអខ្លាំងណាអូយមុខខ្ញុំវាក្បត់ចិត្តអាពេលនោះឃើញមុខខ្ញុំអញមែនតែក្នុងចិត្តខ្ញុំខឹងខ្លាំងណាចង់ទៅចាប់ម៉ែគ្រូនោះតែកភៀងតើណាឯងនិយាយអីចឹងលើកក្រោយមាននិយាយអីចឹងទេណាអូយកាន់ជើងអីខុសទៀតបងវ៉ាន់ខ្ញុំគិតថាបងឯងធ្វើអញ្ចឹងហើយវាហួសហេតុពេកអីចឹងណាក៏គាត់មានចិត្តមិនសមតោះថែមទាំងមានបាច់ផ្កាទៀតខ្ញុំគិតថាបងឯងធ្វើអញ្ចឹងវាមិនសមទេហើយបងអាក៏គាត់ថាមិនសមដែរវាឆ្លើយប៉ុន្តែពេលនោះភ្លាមពេកបងទាំងថាធ្វើមិនក៏ធ្វើអញ្ចឹងទៅខ្ញុំគិតថាបងឯងគួរទៅសមតោះគាត់ទៅអត់ទេប៉ុន្តែពេលដែលគាត់ធ្វើខុសគាត់មិនសមតោះបងឯងហើយតើតែលើកនេះហ่ะបងឯងជាអ្នកខុសពិតមែនណាបងឯងធ្វើហួសហេតុពេកណែអាប្រឹងឯងចាប់តែធ្វើការងារឯងក៏មិនចេះស្ដីបន្តឲ្យបងមកចូលមកមើលមកនេះអូយឆ្កែខ្ញុំណាស្អាតស្អាតគួរឲ្យស្រឡាញ់ណាមើលណាអូយនេះនេះពុកមានអ្នកឯងខូចអត់ពណ៌ខ្មៅទៅពីហ្មងស្អាតអូយគួរឲ្យស្រឡាញ់មែនតើហើយឈ្មោះអីខ្លះនេះមើលអូអាមួយនេះហ่ะឈ្មោះសិតចំណែកឯមួយនេះវិញឈ្មោះលិនឈ្មោះអ្នកសិតអ្នកលិនហ្នឹងខ្ញុំអត់ដឹងដែរទិញមកមានឈ្មោះអញ្ចឹងគេដាក់អញ្ចឹងស្រាប់នោះអូយឈ្មោះអីក៏ឈ្មោះតាឈ្មោះម៉ាកណូដាក់ចូលគ្នាខ្លះតាអូមែនតាតាខ្ញុំប្រាប់មួយទៀតនេះឆ្កែខ្ញុំណាវាចេះសាពះចេះបងស្រួលទៀតចាំមកខ្ញុំហៅមកគាត់សាប់សាប់ទៅអានេះអ្នកភេទអ្នកហេងដែរហើយតែជីវភាពខ្វះខាតស្បែកតែលុយជួបបានមករំក៏គ្មានហេអាណិតគេហ្នឹងអាសូតែជីវភាពខ្លួនឯងធូរធារណាអញ្ចឹងខ្វះខាតដូចតែគ្នាសោះហ្នឹងណាអូយមែនតែធូរធារបានអាណិតករណាតែឃើញគូអាណិតគេអាណិតសាសាតលេងលេងមែនទេមកកូនសាសាតចាំនេះបាទនេះអូអត់មានអីទេអត់មានអីអត់មានអីហ្មងលើហៅឈ្មោះខ្ញុំមិនច្បាស់ចាស់មានរឿងអីប្រាប់គ្នាតាមត្រង់មកនេះអូអត់មានអីទេនេះមិញខ្ញុំហៅឈ្មោះឆ្កែខ្ញុំតាស្អីគេឆ្កែណែឈ្មោះស្អីខ្លះមិញអាមួយនេះឈ្មោះសិតហើយមួយនេះឈ្មោះលេនអូហេតុតែមកណាមិនដឹងតែឈ្មោះប្តីខ្ញុំខំទេខ្ញុំមកតែស្អីដែរហេអូច្រឡំមិនដាច់ឈ្មោះផ្សេងផ្សេងខ្ញុំមិនខំទេថាមិនដាច់ឈ្មោះប្តីប៉ុនខ្ញុំហ្នឹងឈ្មោះខ្មែរបងមកកណ្ដោមិនក៏មិនយកដាក់ទៅបើថាពិបាកពេកដាក់ឈ្មោះម៉ាក់ឲ្យណៃត្មងដាក់ឈ្មោះពុកខ្ញុំណាល្មិចហាជំមើលបន្តិចទៀតខ្ញុំទៅទិញកូនស្កាយមកអញ្ចឹងដាក់ឈ្មោះក្មួយណៃខឹងណាអូអត់មានស្ដាប់ការបកស្រាយសោះស្ដាប់ការបកស្រាយអីនេះបើដាក់ឈ្មោះប្តីប្រពន្ធគេមែនបងអាជៀងអូនស្ដាប់តិចមកអូនងុយកេងអូយមិនបាច់ទេអីអូនបងចេះជៀងផងហ្នឹងអូយជៀងមកទៅដល់ប្រៃជៀងបំពេបងអូនកេងលួហើយចោះពេលអត់តាមបងដេកមិនលួចឹងពេលមុនផ្សេងឥឡូវផ្សេងវាយចេះសួរតើកាជៀងមកកេងទៅកេងទៅលោសាត់ទាំងឡាយអូយបានហើយបានហើយគាត់ស្ដាប់បងឯងដល់បនមក1 2 3ឡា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 អូយបានហើយបានហើយបានហើយអូអាខោស្ដាប់បានបាយជើងបាយអីអូនគេបញ្ញាប់រៀបចំឲ្យបានឲ្យលឿនលឿនមកសែបព្រោះអីយើងបញ្ញាប់ទៅបន្តបេសកកម្មនៅរមន់ផ្សេងទៀតដឹងហើយដឹងហើយកំពុងតែរៀបចំអីតាអឺខ្ញុំប្រាប់ឲ្យឯងបញ្ញាប់ហ្នឹងបើបញ្ញាប់ចឹងមិនមិនជួយគ្នាលោកនាយចាំទៅបជាអាការងារធន់ធន់ខ្ញុំរហូតអើយកុំលូច្រើនពេកសែបរៀបចំឲ្យបានលឿនលឿនណាអាមកញ៉ាំទៅដោះកោជូហ្វាហ្វានេះទិញមកច្រើនហើយអូយសុំញ៉ាំឥឡូវបានអើលោកនាយអើមកញ៉ាំអញ្ចឹង
មានកម្ដៅព្រឺថ្មលោកនេះអឺបើមានកម្លាំងប្រញាប់ទៅយកឲ្យបានទៅចឹងបាទនេះលោកត្រូវចូលបេសកកម្មនៅតំបន់ផ្សេងទៀតមែនទេសាយបាប្រញាប់តិចមកឲ្យខ្ញុំសុំទោសដែលខ្ញុំធ្វើបែបនោះប៉ុន្តែខ្ញុំពិតជាគ្មានចេតនាទេដោយសារតែភ្លាមពេកទៅខ្ញុំមិនដឹងថាត្រូវធ្វើយ៉ាងម៉េចហត់នេះតាក់បើប្រំទទួលយកការសុំទោសរបស់ខ្ញុំមកក៏យកតាក់នេះទៅប៉ុន្តែបើមិនព្រមទទួលយកទេក៏ហើយទៅមិនមុខដើរអើខ្ញុំទេអូយហើយខូចអីទៀតឯងលោកឡានអើយលោកឡានខូចខូចមិនចេះហត់សោះទេម៉ាដឹងថាខូចស្អីទៀតលោកនាយអើយលោកនាយលោកនាយអូចាំបារលោកនាយលោកនាយអើអីគេអីគេអីគេឡានខូចទៀតហើយហ៎ឡានខូចទៀតបាទហើយលោកនាយកាត់អីនោះគួយឲ្យខ្ញុំមិនឈុំអូមានកាត់អីណាអត់កាត់អីទៀតណាគួយស្លឹងតាក់ម៉ងម៉ងអីសង្ស័យលងស្លាញ់ម៉ាគ្រូទេហ្មងមានណាយើងស្រាច់ទឹកបានយើងផឹកទឹកហ្នឹងហើយយើងឲ្យខ្ញុំដោយសារយើងគិតរឿងផ្សេងទេយើងសុខចិត្តដោយសារយើងបានទៅបន្តបេសកកម្មនៅតំបន់មួយទៀតហ៎ណៅតែប្រកាសកុំមកមាត់ក្បត់ចិត្តអើប្រយ័ត្នតែបាញ់